ព្រះមហាក្សត្រព្រះមហាក្សត្រប្រកបដល់សេចក្តីខ្មែរដល់គ្រួសារលោកបែនដែលជាអ្នកការពារនិងអភិរក្សធនធានធម្មជាតិនៅដែនចម្រុកសត្វព្រៃក្នុងខេត្តព្រះវិហារតាមសេចក្តីក្រាបទូលថ្វាយរបស់សម្តេចនាយក មួយចំនួនធំបច្ចុប្បន្នស្គាល់ជាច្បាស់ជាមិនខានអំពីលោកបែនដែលបានរស់នៅក្នុងប្រទេសកម្ពុជាជាច្រើនឆ្នាំមកហើយជាមួយនឹងគ្រួសារនិងបានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តដើម្បីបុព្វហេតុការពារនិងអភិរក្សធនធានធម្មជាតិព្រៃឈើនិងសត្វព្រៃនៅក្នុងដែនចម្រុកសត្វព្រៃភ្នំថ្នោតក្នុងប៉ុកនៅក្នុងខេត្តព្រះវិហារអបអរសាទរតាមសេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្
ដោយសញ្ជាតិតុបនីយកម្មជាចង្កោមដល់លោកដាវីសប៊ែនយូសេបដែលមានសមាជិកមួយលោកដាវីសប៊ែនយូសេបជនជាតិអាមេរិកសញ្ជាតិអាមេរិកកើតនៅថ្ងៃទី3ខែតុលាឆ្នាំ1666នៅទីក្រុងវ៉ារ៉ុនហ្សាប្រទេសអូស្ត្រាលីសញ្ជាតិអូស្ត្រាលីកើតនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2009នៅទីក្រុងជាមួយគ្នានឹងប្រទេសអូស្ត្រាលីជាកូនមេត្រាពីសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា